ស្វាគមន៍នឹងសូមជម្រាបសួរដល់បងប្អូនទាំងអស់គ្នាផងដែរដែលចូលមកទស្សនាវីដេអូនៅក្នុង Channel YouTube ខ្ញុំបាទវិជ្ជរិនសាជាថ្មីម្ដងទៀតទាំងអស់គ្នាជាទីមេត្រីនៅពេលនេះដែរខ្ញុំមានវីដេអូមួយទៀតហើយដើម្បីចែករំលែកបងប្អូនយើងបានទស្សនាពីបាទទេសភាពប្រទេសកម្ពុជាយើងនាពេលបច្ចុប្បន្ននេះទីតាំងដែលខ្ញុំកំពុងតែបង្ហាញគឺស្ថិតនៅក្នុងឃុំរហាត់ទឹកដដាលទេបងប្អូនបាទវីដេអូនេះខ្ញុំនឹងបង្ហាញអំពីទស្សនវិជ្ជាចាប់ពីរង្វង់មូលរហាត់ទឹកនឹងឆ្ពោះទៅខាងភូមិរហាត់ទឹកនិងភូមិពោពីដើមចែកជូនបងប្អូនទាំងអស់គ្នាបានឃើញអំពីទស្សនវិជ្ជានៅតំបន់នេះនាពេលបច្ចុប្បន្នយ៉ាងនេះដោយសារវីដេអូមុនខ្ញុំបានបង្ហាញអំពីទស្សនវិជ្ជានៅខាងភូមិក្រមល់និងខាងកតុំជ្រុំបាទឥឡូវនេះខ្ញុំបង្ហាញអំពីទស្សនវិជ្ជាចាប់ពីភូមិថ្នល់បត់ទៅខាងភូមិរហាត់ទឹកនិងភូមិពោពីដើមនាពេលបច្ចុប្បន្នចែកជូនបងប្អូនទាំងអស់គ្នាបានទស្សនាពីទស្សនវិជ្ជានៅទីតាំងនេះចាប់ផ្ដើមពីកន្លែងនេះរហូតដល់បាទពីវងមូលរហាត់ទឹករហូតដល់ទៅវត្តពោពីដើមណាបងប្អូនរៀងស្អកកបងប្អូនបាទអញ្ចឹងខ្ញុំនឹងបង្ហាញអំពីទស្សនវិជ្ជាបាទទីតាំងនេះចែកជូនបងប្អូនទាំងអស់គ្នាបានទស្សនាដែលមានរូបភាពជាបន្តបន្ទាប់ដូចតទៅបាទហើយក៏សូមអភ័យទោសដល់បងប្អូនទុកជាមុនផងដែរចំពោះការអធិប្បាយរបស់ខ្ញុំមិនមានការខ្វះខាតឬលើសនោះនៅពាក្យសម្ដីណាមួយក៏សូមអភ័យទោសដល់បងប្អូនពីចម្ងាយផងដែរបងប្អូនដែលចូលទស្សនាវីដេអូនេះហើយកុំភ្លេចជួយចុច Subscribe និងរូបកណ្ដឹងម្នាក់មួយផងដើម្បីទទួលបានវីដេអូថ្មីៗក៏ដូចជាការផ្ដល់កម្លាំងចិត្តដល់ខ្ញុំបាទដើម្បីផលិតវីដេអូថ្មីៗចែកជូនបងប្អូនទាំងអស់គ្នាបានទស្សនាជាបន្តទៀតផងដែរបាទឥឡូវនេះខ្ញុំជាដ្រូនគឺឆ្ពោះទៅខាងភូមិពោពីដើមតែម្ដងដើម្បីចាប់ផ្ដើមយកទស្សនវិជ្ជានៅទីតាំងនេះនាពេលបច្ចុប្បន្នហើយបងប្អូនក៏លេងមើលទស្សនវិជ្ជានៅខាងបាទឆ្វេងដៃឃើញមានវត្តអារាមមួយវត្តហ្នឹងគឺវត្តសុវណ្ណកុគីរាមរហ័សទឹកបាទបងប្អូនធ្លាប់ទស្សនាវីដេអូខ្ញុំមុនខ្ញុំបានបង្ហាញពីទស្សនវិជ្ជានៅទីតាំងនេះហើយនេះគឺវត្តរហ័សទឹកមិនមែនវត្តបាទមិនមែនវត្តប៉ោយចាដែលបងប្អូនច្រឡំហ្នឹងខាងនោះវត្តរហ័សទឹកវត្តប៉ោយចាច្រឡំវត្តរហ័សទឹកបាទនេះវត្តរហ័សទឹកគឺនៅទីតាំងនេះបងប្អូនបាទដែលយើងធ្វើដំណើរចេញពីរង្វង់មូលបាទរហ័សទឹកហ្នឹងមកទិសខាងជើងមកទិសខាងជើងចំមកនឹងឃើញមានខ្លោងទ្វារវត្តមួយហើយដែលចូលទៅខាងវត្តរហ័សទឹកហ្នឹងបាទឥឡូវខ្ញុំជាដ្រូនគឺមកដល់ផ្លូវកាច់កែងហើយបាទផ្លូវកាច់កែងនេះឆ្ពោះបាត់ទៅទៀតក៏ដល់ភូមិពោពីដើមបាទឃុំរហ័សទឹកស្រុកមង្គលបុរីខេត្តបន្ទាយមានជ័យហើយបាទនេះគឺទស្សនវិជ្ជានៅចុងឆ្នាំ2022យ៉ាងនេះបងប្អូនបាទគឺនៅថ្ងៃទី23ខែធ្នូឆ្នាំ2022បាទឥឡូវខ្ញុំជាដ្រូនបាទមកដល់ផ្លូវកាច់កែងហើយមុនឡើងញ៉ាំមានផ្ទះទេបងប្អូនបាទឥឡូវនាពេលបច្ចុប្បន្នគឺមានផ្ទះ2 3ខ្នងជាប់គ្នាតែម្ដងបាទខ្ញុំនឹងជាដ្រូនឆ្ពោះទៅដល់បាទវត្តពោពីដើមដើម្បីបង្ហាញអំពីទស្សនវិជ្ជានៅទីតាំងនោះដូចជាសំណង់ទឹកបាទសំណង់ពោពីដើមដែលសម័យពលពតធ្វើហ្នឹងឥឡូវនេះគេរុះរើធ្វើថ្មីបងប្អូនទីទៀតខ្ញុំនឹងជាដ្រូនចាប់ដល់យកទស្សនវិជ្ជានៅសំណង់ទឹកថ្មីឲ្យបងប្អូនអរគុណបានទស្សនាផងដែរឥឡូវនេះខ្ញុំជាដ្រូនមកដល់នេះសំណង់ទឹកពោពីដើមបាទនាពេលបច្ចុប្បន្នហើយនេះដែលគេកំពុងតែបាទសាងសង់នៅឡើយទេអត់ដល់រួចទេបងប្អូនបាទដោយសារទឹកចំនួនលិចឡើងនឹងការប្រហែលខែមុនហ្នឹងធ្វើគេផ្អាកការកសាងបាទឥឡូវនេះខ្ញុំជាដ្រូនបន្តទៅទៀតហើយទៅដល់វត្តអារាមបាទខ្ញុំនឹងបកដ្រូនមកវិញហើយយើងក៏លេងមើលទស្សនវិជ្ជាវាលស្រែវាលស្រែនៅខាងលេខវត្តពោពីដើមទឹកនៅសលហាយពេញនឹងឡើយទេបងប្អូនបាទឥឡូវខ្ញុំជាដ្រូនយឺតទេដើម្បីងាយស្រួលដល់បងប្អូនទាំងអស់គ្នាបានទស្សនាខ្ញុំនឹងជាដ្រូនបកមកវិញនឹងចាប់ដាក់ទស្សនវិជ្ជានៅខាងភូមិពោពីដើមជាបន្តទៀតនៅខាងបាទខាងលិចស្ទឹង
ចែកជូនបងប្អូនឲ្យឃើញពីទស្សនវិជ្ជានៅខាងភូមិរហ័សទឹកនៅខាងលេខស្ទឹងដែរមិញខ្ញុំចាប់យកទស្សនវិជ្ជានៅតែខាងកើតស្ទឹងខ្ញុំបកទៅវិញខ្ញុំចាប់ដាក់យកទស្សនវិជ្ជានៅខាងលេខស្ទឹងវិញម្ដងចែកជូនបងប្អូនទាំងអស់គ្នាបានឃើញអំពីទស្សនវិជ្ជានៅទីតាំងនោះនេះពេលបច្ចុប្បន្នបាទនេះគឺវត្តវត្តរហ័សវត្តពោធិ៍ពីដើមបងប្អូននេះបានគឺវត្តពោធិ៍ពីដើមបាទឥឡូវនេះខ្ញុំជាដ្រូនចាប់ដាក់ចូលទស្សនវិជ្ជាផ្ទះបងប្អូនប្រជាពលរដ្ឋយើងដែលរស់នៅជួរខាងលិចស្ទឹងវិញម្ដងចែកជូនបងប្អូនទាំងអស់គ្នាបានឃើញអំពីទស្សនវិជ្ជានាពេលបច្ចុប្បន្នហើយខ្ញុំនឹងជាដ្រូនឆ្ពោះទៅខាងវត្តរហ័សទឹកផងដែរដើម្បីបង្ហាញពីទស្សនវិជ្ជាបងប្អូនបានឃើញនឹងជួរបាទគឺបាទផ្ទះបងប្អូនប្រជាពលរដ្ឋយើងដែលរស់នៅខាងលិចស្ទឹងគឺខាងភូមិរហ័សទឹកឃុំរហ័សទឹកស្រុកមង្គលបុរីចែកជូនបងប្អូនទាំងអស់គ្នាបានឃើញអំពីទស្សនវិជ្ជានៅចុងឆ្នាំ2022បាននៅថ្ងៃទី23ខែ12ឆ្នាំ2022យ៉ាងនេះបងប្អូនដែលចូលទស្សនាវីដេអូនេះហើយកុំភ្លេចជួយចុច Subscribe និងរូបបណ្ដឹងម្នាក់មួយផងបាទដើម្បីទទួលបានវីដេអូថ្មីៗក៏ដូចជាការផ្ដល់កម្លាំងចិត្តដល់ខ្ញុំបានដើម្បីផលិតវីដេអូថ្មីៗចែកជូនបងប្អូនទាំងអស់គ្នាបានទស្សនាជាបន្តទៀតផងដែរហើយបងប្អូនដែលធ្លាប់ទស្សនាវីដេអូនៅក្នុង Channel YouTube ខ្ញុំបាទវិជ្ជរិនបាទទេសភាពស្រុកខ្ញុំហ្នឹងឥឡូវនេះដោយសារ Channel Error បងប្អូន Channel Error ចឹងខ្ញុំបន្តផ្សព្វផ្សាយនៅវីដេអូនៅ Channel YouTube ថ្មីរបស់ខ្ញុំបាទនេះដែលមានឈ្មោះថាវិជ្ជរិន Cambodia បាទអញ្ចឹងបងប្អូនដែលចូលទស្សនាវីដេអូនេះហើយកុំភ្លេចជួយចែករំលែកបាទឬក៏ប្រាប់តគ្នាដល់បងប្អូនដែលនិយមតាមដានគ្រប់ត្រូលទស្សនាវីដេអូនៅក្នុង Channel YouTube ខ្ញុំបាទអំពីទេសភាពប្រទេសកម្ពុជាយើងហ្នឹងអាចប្រាប់តគ្នាថា Channel YouTube ខ្ញុំបាទចាស់គឺឈ្មោះវិជ្ជរិនទេសភាពស្រុកខ្ញុំហ្នឹង Error បាទឥឡូវមកបដូរមកទស្សនានៅទស្សនវិជ្ជាប្រទេសកម្ពុជានៅ Channel YouTube ថ្មីរបស់ខ្ញុំបាទមានដែលមានឈ្មោះថាវិជ្ជរិន Cambodia បងប្អូនវិជ្ជរិន Cambodia អញ្ចឹងបងប្អូនអាចប្រាប់តគ្នាផងដើម្បីបងប្អូនយើងបានទស្សនាទស្សនវិជ្ជានៅប្រទេសកម្ពុជាយើងជាបន្តទៀតនៅ Channel YouTube ថ្មីរបស់ខ្ញុំបាទ Channel YouTube ថ្មីរបស់ខ្ញុំបាទនេះអ្នកចូលបាទជាវឬក៏គ្រប់ត្រូលហ្នឹងទើបតែបាន100អ្នកជាងទេបងប្អូនបាទអញ្ចឹងការទស្សនាក៏តិចដែរអញ្ចឹងបងប្អូនដែលចូលទស្សនាវីដេអូក៏ភ្លេចជួយបាទចែករំលែកគឺប្រាប់តគ្នាផងអំពី Channel YouTube ថ្មីរបស់ខ្ញុំបាទឲ្យជួយចុច Subscribe អ្នកមួយផងបាទឥឡូវនេះខ្ញុំបន្តដំណើរដ្រូនចាប់ដាក់យកទស្សនវិជ្ជានៅខាងភូមិរហ័សទឹកឃុំរហ័សទឹកស្រុកមង្គលបុរីខេត្តបន្ទាយមានជ័យគឺនៅខាងលិចស្ទឹងបាទឥឡូវខ្ញុំជាដ្រូនទៅដល់ចិត្តរង្វង់មូលវិញហើយបងប្អូនចឹងខ្ញុំនឹងបកដ្រូនមកដល់ទីតាំងដើមខ្ញុំនឹងបញ្ចប់វីដេអូតែម្ដងបាទវីដេអូនេះមានរយៈពេលបាទរហូតដល់ទៅបាទគឺ13នាទីកន្លះហើយណាបងប្អូនបាទចឹងទើបតែបានជិត10នាទីទេ
ពេលនេះដែរវីដេអូខ្ញុំក៏ចិត្តដល់ទីបញ្ចប់ផងដែរបាទក៏សូមថ្លែងអំណរគុណដល់បងប្អូនទាំងអស់គ្នាផងដែរដែលបានចូលរួមទស្សនាវីដេអូយើងខ្ញុំតាំងពីដើមរហូតដល់ទីបញ្ចប់ហើយក៏សូមជូនពរដល់បងប្អូនទាំងអស់គ្នាសូមមានសុខភាពល្អតណាមកណាជួបតែសុខសុវត្ថិភាពតាមផ្លូវរកស៊ីទទួលទានមានបានមានសុភមង្គលនិងក្តីសុខក្នុងគ្រួសារជានិរន្តរ៍តទៅផងដែរកុំភ្លេចរងចាំតាមដានទស្សនាវីដេអូថ្មីៗជាច្រើនទៀតផងដែរខ្ញុំនឹងចែករំលែកទស្សនវិជ្ជាផ្សេងៗនៅប្រទេសកម្ពុជាយើងជាច្រើនកន្លែងទៀតចែកជូនបងប្អូនទាំងអស់គ្នាបានទស្សនាបងប្អូនដែលចូលទស្សនាវីដេអូនេះហើយកុំភ្លេចជួយចុច Subscribe និងរូបកណ្ដឹងម្នាក់មួយផងដើម្បីទទួលបានវីដេអូថ្មីៗក៏ដូចជាការផ្ដល់កម្លាំងចិត្តដល់ខ្ញុំបាទដើម្បីផលិតវីដេអូថ្មីៗចែកជូនបងប្អូនទាំងអស់គ្នាបានទស្សនាជារៀងរាល់ថ្ងៃជាបន្តទៀតផងដែរពេលនេះខ្ញុំបាទវិជ្ជរិនមកក៏សូមអរគុណបាទសូមជម្រាបលា